បាទសូមជម្រាបសួរបាទខ្ញុំមកឈ្មោះជុំសុភាបាទខ្ញុំសប្តាហ៍ថ្ងៃជាអគ្គនាយកក្រុមហ៊ុន Rihu Media ដែលជាក្រុមហ៊ុនបម្រើកម្មទៅលើសេវាកម្មផ្សព្វផ្សាយពាណិជ្ជកម្មផលិតស្ពតពាណិជ្ជកម្ម CEO របស់សាខាគឺជាបណ្ដុំសហគ្រិនដែលគាត់មកចូលរួមសិក្សាក៏ដូចជាផ្លាស់ប្ដូរចំណូលគ្នាហើយជាពិសេសនោះគឺជាកន្លែងដែលបំពេញដ៏ល្អសម្រាប់សហគ្រិនដែលគាត់មានចំណុចខ្វះខាតផ្សេងៗក្នុងការដឹកនាំក្រុមហ៊ុនរបស់គាត់ហើយគាត់បានពង្រឹងនូវសមត្ថភាពរបស់គាត់ឲ្យកាន់តែប្រសើរឡើងដើម្បីធ្វើការគ្រប់គ្រងដឹកនាំក្រុមហ៊ុនរបស់គាត់ឲ្យកាន់តែមានភាពរីកចម្រើនទៅមុខសម្រាប់ថ្ងៃនេះគឺយើងរៀនអំពីវគ្គជំនាញគ្រប់គ្រងធនធានមនុស្សអញ្ចឹងវគ្គនេះគឺសំខាន់មែនទែនដែលខ្ញុំបានមកថ្ងៃនេះគឺយើងបានដឹងអំពីមនុស្សបែបណាដែលយើងគួរតែយកមកបម្រើការងារនៅក្នុងក្រុមហ៊ុនរបស់យើងវិធីសាស្ត្រក្នុងការជ្រើសរើសបុគ្គលិកដែលត្រឹមត្រូវបំផុតនីតិវិធីមួយចំនួនដែលក្នុងការថែរក្សាបុគ្គលិកឲ្យគាត់នៅក្នុងស្ថាប័នរបស់យើងបានយូរអង្វែងនឹងធ្វើការប្រកបទៅដោយប្រសិទ្ធភាពខ្ពស់ក្នុងថ្ងៃនេះអ្វីដែលយើងចាប់បានលក្ខណៈពិសេសក្នុងការជ្រើសបុគ្គលិកហ្នឹងគឺយើងផ្ដោតទៅលើអត្តចរិតនិងផ្នែកគំនិតរបស់បុគ្គលិកគឺជារឿងសំខាន់ស្នូលមួយដែលយើងត្រូវតែស្វែងយល់ហើយយើងមានរបៀបនីតិវិធីផ្សេងៗក្នុងការឲ្យបានដឹងថាតើផ្នែកគំនិតនិងអត្តចរិតបែបហ្នឹងវាត្រូវជាមួយនឹងស្ថាប័នរបស់យើងអត់ហើយយើងរៀនមួយទៀតគឺតកតងទៅនឹងគេថាដឹងថាតើបុគ្គលិកនេះគាត់បានដឹងចំណេះដឹងនៅក្នុងការធ្វើការងារនៅក្នុងស្ថាប័នរបស់យើងនៅក្នុងមុខតំណែងដែលយើងរើសនឹងអត់មុនពេលដែលយើងចូលគឺយើងហាក់ដូចនៅលើសមុទ្រមួយដែលល្វឹងល្វើយយើងមិនដឹងថាធ្វើម៉េចឲ្យត្រូវឲ្យបានដល់គោលដៅរើសមនុស្សដែលយើងចង់បានណានៅពេលដែលយើងចូលយើងដឹងពីរបៀបរបបក្នុងការជ្រើសរើសបុគ្គលិកដែលយើងចង់បានបាទការបង្វឹករបស់លោកគ្រូសេងបារាគាត់មានភាពច្បាស់លាស់ក្នុងការបង្វឹកជាពិសេសគាត់មានសមត្ថភាពជំនាញតែម្ដងដែលធ្លាប់មានបទពិសោធន៍ចិត្ត20ឆ្នាំក្នុងការងារហ្នឹងគាត់មានផ្ដាល់នៅអនុសាសន៍ក៏ដូចជាបទពិសោធន៍ល្អល្អក៏ដូចជាបានរៀបចំក្បួនយុទ្ធសាស្ត្រក្នុងការប្រើប្រាស់មនុស្សក៏ដូចជាក្នុងការដឹកនាំក្នុងស្ថាប័នរបស់យើងឲ្យបានទទួលបានជោគជ័យយើងត្រូវតែស្វែងយល់ដែលយើងត្រូវតែទទួលយកមកអនុវត្តផងដែរចុងក្រោយខ្ញុំសូមផ្ដាំផ្ញើដល់សហគ្រិនទាំងអស់គាត់មិនទាន់បានចូលរួមជាសមាជិក CEO Master Club ក៏ដូចជាមិនទាន់បានចូលរួមនឹងវគ្គបណ្ដុះបណ្ដាលរបស់ CEO Master Club បាទខ្ញុំគិតថាវាជាឱកាសមួយសម្រាប់អ្នកទាំងអស់គ្នាក្នុងការស្ថាបនាខ្លួនឯងឲ្យកាន់តែរឹងមាំបន្ថែមទៀតទៅលើការដឹកនាំក៏ដូចជាទៅលើការគ្រប់គ្រងការងាររបស់ក្រុមហ៊ុនរបស់ខ្លួនអញ្ចឹងនេះជាវេទិកាក៏ដូចជាឱកាសមួយដែលអាចឲ្យយើងបានអភិវឌ្ឍខ្លួនយើងបន្ថែមទៀតទោះបីយើងជាអគ្គនាយកក៏ដោយប៉ុន្តែយើងនឹងមានចំណេះដឹងបន្ថែមទៀតក្នុងការដឹកនាំក្រុមហ៊ុនរបស់យើងឲ្យកាន់តែមានភាពរីកចម្រើនតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដាពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់CEO Master Club ពង្រឹងអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ